ចូលមកកាន់ការត្រាភេជាមួយការដូសាយខ្ញុំចាអារម្មណ៍មួយសម្រាប់ការប្រកួតតាំងពីម្សិលមិញមកអត់មានតែគេនៅសាយត្រែត្រែទេវិចគ្នាគ្រប់ហ្គេមបាទចាំឥឡូវនេះជាមួយការបេនឌីគីជាមួយនឹងស៊ីស៊ូនជាមួយមើលខាងណៃមែអាចនឹងសិក្សាជាមួយនឹងហ្វេនីដែរអត់ព្រោះសាមុននឹងណៃមែបែជាមួយនឹងហ្វេនីហើយមិនសាហើយទោះបីជាគាត់នៅខាង first pick ក៏ដោយតែលើកនេះនៅខាង second pick កណាត់ដែរជាមួយនឹងដៃហ្វេនីរបស់សែនសេក៏មិនណយដូចគ្នាចឹងយើងមានចាំមើលបងប្អូនគ្នាព្រោះសាហ្វេនីយើងបានឃើញបញ្ញាលេងម្សិលមិញហើយហើយកណាត់ហ្វេនរបស់ immunity គេអីក៏បានស្រែកហូឡូឡាពេញទឹកពេញអីតែបានស្រែកថាសែនសេតូចជាងបញ្ញាខ្ញុំទេបាទតូចជាងអានេះបើយើងមើលទៅនេះដូចជាមិន gaming ហើយក៏ដូចជាលៀបទៀះនៅហ្មងតែជួនកាលទៀះគាត់ gaming ហើយអីដែរទៅហេឡូគាត់ធ្វើហេឡូគាត់ថាគាត់រៀបចំនៅជាន់ក្រោមអីចឹងអូខេអញ្ចឹងយើងមើលជាមួយនឹងការបែរអាកាយនេះខ្ញុំផងដែរពីខាងស៊ូនដោយសារតែកាយមានកូវីដណាមួយដោយសារតែកាយកូវីដធំដែរអញ្ចឹងក៏មានការបែរចោលក៏ដូចជាខាងក្រុមណៃមែក៏អត់ផ្លិចទេជាមួយនឹងការបែរកាចបងតោធំលោកកាចាឥឡូវធំដែរជាមួយនឹងការទាញកបងតោក៏ធំដែរបងតោធំដែរបាទអញ្ចឹងឥឡូវយើងអត់តន់ឃើញសមាជិករបស់ខាងក្រុមណៃមែធ្វើការបែរនៅហ្វេនីទេព្រោះដោយសារខាងប្រហែលជាហ្គេមទី1នៅ first pick ខ្លួនឯងមានការបែរជាមួយនឹងហ្វេនីឥឡូវ second pick ជាមួយយើងនៅ slot ទី3ព្រោះខ្ញុំគិតថាស៊ីយូសុនគាត់ប្រហែលជាអត់បែនជាមួយនឹង Fanny ខ្លួនឯងនេះតែគាត់អាចបែនពីជីតដែរអត់មើលទៅបាទគាត់មិនបែនទេព្រោះថាគាត់ឃ្លានតលេងហ្នឹងហើយបាទខាងសែនទេយ៉ាព្រោះ Hero ហ្នឹងសល់ឆ្នាំដូចសល់ជា Mati បាទ Valentina បាទអូបែន Mati អាចជុំ Valentina សល់ Valentina ហើយកាចាបាទសិនជាអឺច្រឡំអឺសល់អូសល់ Valentina ហើយ Fanny មិនចង់និយាយតែឥឡូវបែន Fanny សល់ Valentina វិញអាចជុំ Valentina ពីខោឆាយបូចបាទ Valentina មួយប៉ុលបាទចំណេញបាទឥឡូវពងចូលអឺតាក់ហោខោឆាយហើយទៅបើសម្រាប់ Night Mia ហ្មងបើគាត់ចង់បែន Fanny ក៏វេទនីដែរស្អីដោយសារគាត់បែនកាចាឲ្យហើយបាទហើយចា៎ដសារគាត់បែនកាចាឲ្យហើយបាត់ហើយអញ្ចឹងជាមួយនឹងការបែនកាចាហ្នឹងវាដូច flow ឲ្យ fan នេះអញ្ចឹងចាំគាត់បែនជាមួយនឹង fan នេះទេអាហ្នឹងវាជារឿងមួយផ្សេងព្រោះថា 100% ហ្មងគឺម៉ាសមិញយើងដឹងឲ្យ MDA អត់មាន background បញ្ញាទេបាន flow fan នេះឲ្យមួយប៉ុន្តែ sense នេះអត់រឿងអត់មាន background ទេលេង fan នេះឡង់គេបែនពេញទឹកពេញដីដោយសារប្រកួតនៅក្នុង tournament បាទដក fan នេះគាត់ roster ចាស់គាត់រត់សរចាអញ្ចឹងគេសិក្សាសុំឲ្យយើងក៏យើងទៅសិក្សាពីគេដែរអញ្ចឹងណាតែដូចនិយាយហ្នឹងម្សិលមិញយើងឆ្លួយបញ្ញាចេញមួយឲ្យបញ្ញាហោះហ្វេនីគ្រាន់បញ្ញាខានហោះហ្វេនីតាំងពីអត់ប្រយោជន៍ពីគាត់មួយបាទអត់ឯងមែនណាខានយើងមកនិយាយទៅគ្រប់ធួរមិនគឺដឹងតអូតូហ្វេនីខ្ញុំចាប់ផ្លេចឯងបានលេងម្ដងនៅអត់ប្រយោជន៍ season 1ឯងប៉ុន្តែមិនមែន regular season ទេគឺ qualifier អូអូខាមីឡា season 1ហ្នឹងហើយ season 1បានលេងពេលប៉ះជាមួយនឹង Phoenix eSport អូខេបើកចង់សនហើយលេចង់សនហើយចង់សនហើយបានលេងពេល qualifier តែម្ដងហើយបាត់មុខរហូតបាត់តែក្នុងរែងនេះបើកម្ដងនឹងហើយលេងទូសាច់ដែរអញ្ចឹងគេបានលេងមួយដែរ top clan ពេលប៉ះមួយ ID ដែរពេលប៉ះបាន ID ដែរបានលេងមួយ game នឹងនេះគ្នាតាំងពីថ្ងៃហ្នឹងមកគឺមិនស្អាតបានលេងនិយាយទៅក្រុមណាក៏ដល់ជួបជាមួយនឹងបញ្ញាលេងហ្វេនគឺបានម្ដងកន្លែងតែនិយាយជាមួយនឹងកាមេរ៉ាទីគ្នាកាមេរ៉ាមកយើងក៏បានចេញមកដែរបាទកាមេរ៉ានេះរូមមិនទេយ៉ាតែអីតែកាមេរ៉ារ៉ូមីងអីទៅ King Sam វិញកាមេរ៉ាអីគាត់នេះល្អណាស់យ៉ាប៉ាន់អូតាន់ដូចឆ្កែអញ្ចឹង Spell Vengeance ហើយសំខាន់មិនសឹងវិញខ្ញុំចាផ្លេចហ្មងអឺ Cloud បោពីចូលកាមេរ៉ាចុងដល់ស្អីបើកតែ Spell ឡងមួយអូពីអស់ជាដរិចយ៉ាបោះល្អមែនតើតែណាមិញយកតន់ដឹងទេអាចនឹងលីអមត់ពីបើកកាមេរ៉ារ៉ូមីងឬមួយក៏លេងជាមួយនឹង Experiment ក៏យកដឹងគ្នាព្រោះថាត្រឡប់ផតឆាយគឺត្រឡប់ដែរຕົកផ្លូវក្រោយឲ្យ Member គាត់ជានិចជាមួយនឹងខ្វាត់ឆាយបាទចាឥឡូវនេះជាមួយនឹង slot ទី3យើងចាំមើលជាមួយនឹង Nightmare យកអីអីកាលណានឹងស្រឡាញ់ជាមួយនឹង Pharamix 2ដងហើយកាលណាដែរជាមួយនឹង slot ទី3អត់ឡាអេតឡាចាជាមួយនឹងការយកអេតឡានេះក៏អស់ DG បាទអត់និយាយណាមួយណាមួយអេតឡាហ្នឹងបើយើងឃើញជាក់ស្ដែងណា Valentina ក៏គាត់អាច copy skill ហ្នឹងហើយហ្នឹងទៅវិញនេះគ្នាដែរអញ្ចឹងសម្រាប់ Season គឺគាត់មានឱកាសច្រើននៅក្នុងការ copy skill ទៅលើសមាជិករបស់ខាងក្រុម Nightmare ដែរប៉ុន្តែ copy ជាមួយនឹងអេតឡាក៏បានចុះជាមួយនឹង Pharamix ក៏បានខ្ញុំគិតថាក្លាសាគាត់គាត់អាចកូពីវ៉ារ៉មីច្រើនយ៉ាកូពីវ៉ារ៉មីកូពីវ៉ារ៉មីមើលខោនធើអេវខោនធើទាំងអស់ខោនធើទាំងអស់បើកូពីអាចឡាគេអាចបើកជាមួយពីវ៉ាយើងវិញយ៉ាបាទតែបើកូពីវ៉ារ៉មីឡូឥឡូវមកយើងនិយាយថាឆេយើងបានបើកតែតាមក្លាសាដែរយ៉ាយើងចេញបាន3អារ៉ូប៉ុន្តែជម្រើសទី1គឺវ៉ារ៉មីបាទជម្រើសទី2គឺអេតឡាប៉ុន្តែសឹងតែ 90% ឯងដែលគេកូពីជាមួយនឹងវ៉ារ៉មីដើម្បីបាយនៅក្នុងទីផ្សៃប៉ុន្តែបើសិនថា early game អូខេអាចនឹងបើសិនថាចង់ទៅ C11 អីអាចនឹងកូពីជាមួយនឹងអេតឡាសិនចាប៉ុន្តែហ្នឹងតោះយើងចាំមើលជាមួយ roster របស់ខាង season គាត់យក hero អីខ្លះដែរបើជួនកាលគាត់លេងជាមួយនឹងត្រាកំបោព្រោះថាឥឡូវគាត់មានខាងឡាមិនអញ្ចឹងជួនកាលគាត់គិតថាគាត់លេង2 hero ចុងក្រោយគាត់យកជាមួយនឹងត្រាកំបោ copy atlas phone យ៉ាបាទ
ចាឥឡូវជំនួសការបែជំនួសក្លត់មួយសិនព្រោះសារតាកលានេះចេញមកទោះបីជា Hero Cloud Counter ទៅលើ Pharamis មែនតែដោយសារតែខាងសមាជិកណៃមែនគឺគាត់ភិចមុនអញ្ចឹងឥឡូវនេះជាមួយនឹងការយកបែជំនួសក្លត់កុំឲ្យគេយកក្លត់មួយទៀតព្រោះសារគាត់គិតថាកលាសាខ្លះគាត់អាចកូពី Pharamis ក្លត់នឹង Counter ដែរបាទបាទឆ្លាតមែនតើខ្ញុំនៅទៅសារជំនួសការតាមភិចរបស់ក្រុម50បែន5រិតបែន5រិតផងស៊ីយូស៊ុនឃើញខេរុនមកសឹកមិនមិន5រិតថ្ងៃនេះបែន5រិតចោលតាប៉ុន5រិតបើថាយើងនឹកឃើញ5រិតនឹកឃើញដល់រ៉ាដៃ global ដៃ5អឺរ៉ាថាទៅចា៎ដៃ5 global series 1 galaxy offset ដែរនិយាយតែ one slot នេះគឺ golden បិទចោលអត់តែម្ដងក៏ដូចជាមានការបែងចូលពីពីនេះគ្នាចា៎វិធីគឺយើងដឹងហើយថាមីក៏គាត់លេងល្អទោះជាគេ nerf early game ប៉ុន្តែនៅតែ farm បើអ្នក farm បានគឺនៅតែមានលុយចឹងបោះឥឡូវសង្ហាសក់ Intel បោះសិនអត់យកអាចយកដែរពីខាងឡាំប៉ុន្តែបើយើងមើលទៅការពីម្សិលមិញហ្មងអ្នកដែល performance Intel អត់ដែរមានក្រុមណាឈ្នះអឺអត់មានម្សិលមិញហ៎ IDNS ហ៎ IDNS អត់ឈ្នះហ្នឹងហើយចាញ់សតតែ processor គាត់ម្សិលមិញគាត់សេះទេសម្រាប់ Intel របស់គាត់ហើយណាមួយគឺមានជាមួយនឹង Justin Bing Lock គាត់ទេតាមយោធា team is taking ហ្នឹងហើយអត់យើទៅបងវាអាចនឹងចូលជាបណ្ដាសា curse អ្នកដែលលេង retail អាចនឹងចាញ់ក្នុង tournament ហ្នឹងហើយតាមប៉ុន retail នេះបើសិនមកកម្ពុជាយើងកម្ពុជាយើងស្រួលលេងតែបើសិនទៅដល់ខាងណៃមាសវានៅតែបន្ត win red zone ដែរអូយូសងអូបាយជាមួយនឹងអ្នក grief om street defeat ដូចសារនេះហ្នឹងហើយយូសងជាមួយនឹងការ perform របស់ Felix នេះគ្នាផងដែរតែយើងឃើញសំមសុទ្ធទៀតសម្រាប់ Golden ខ្ញុំចង់ដឹងថារុនគាត់ perform អីប៉ប៉ោអញគូប៉ាអរអរអរអត់ចាំមើលអោយវាយគេអត់ដាច់បាទបាទឥឡូវសល់អី Maxman គឺអស់ Maxman សល់ Clean សល់ Brody យេសល់ Clean សល់ Brody អីនេះ Golden ហ្នឹងបាទឬមួយឲ្យមានការឆ្នៃអេមីយ៉ា What អើវ៉ាមានការ surprise មីយ៉ាប៉ុន្តែមីយ៉ានេះមិនមែនជា hero អស់នេះអ្នកទាំងអស់គ្នាសូមបីតា MPL ទៅចោលដែរក៏លេងដែរហ៎ទៅចោលដែរក៏លេងដែរអូនឯង CW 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 ហ្នឹងហើយ CW ដែរជាដៃ Golden របស់ក្រុម Onyx Esports របស់ប្រទេសដោហ្នឹងហើយដោបាទដោមីយ៉ាលេងនៅវគ្គរបស់អ្នកទាំងអស់គ្នាពលសាវៃសាវៃសាវៃខ្ញុំគិតថាចែកគាត់អាចនឹងយក clean ច្រើនជាង brody ឯងព្រោះថា clean ក៏ជាប្រភេទ hero មួយដែលបាញ់ទៅឆ្ងាយដែរបើខ្ញុំហ្មងខ្ញុំថាគិតអត់លេង maximum ហ្មងតលេ hero ផ្សេងហ្មងដូចជា Ellie អីអីចឹងទៅតែគាត់ថា Ellie វាអាចនឹងរៀងឆ្ងាយពីផាច់ទៅយ៉ាងណាមីយ៉ាយកមកមកជាមួយនឹងមីយ៉ានេះគឺមានអារម្មណ៍ណាសុំដូចខ្ញុំនិយាយខ្ញុំសុំឲ្យចោលអូដេតក៏លេងដល់ជិះខ្ញុំគួរយល់ថាប៉ះណាចាំបាទអញ្ចឹងហ្គេមបើយើងមើលទៅតារាងរបស់ខាង CU0 គឺត្រូវធ្វើម៉េចឲ្យរុនមានអាយធំច្រើនមែនទែនដើម្បីធ្វើម៉េចឲ្យឈានទៅដល់2ដំទីឬមួយក៏5ដំទីរុនសបាយហ្មងក្នុងហ្គេមនេះលេងឆ្នះល្បីព្រាមយេឆ្នះល្បីព្រាមយកបានសាវិចទេកាន់តែល្បីហ្មងលេងឆ្នះល្បីព្រាមត្រូវគាត់លេងឆ្នះច្រឡំអូស TikTok ហ៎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 ហ
ấy nè ở đại mơ là xin đi xuống nè ở đại mơ smart khi nó với chân xin đại bà ở đây mi giác lăng mẹn mà dạ khối đến nhóm khuyên kê lên mi giác ở khăn khăn đại chẳng hạn bà hay ở chắc này được miên cao bà cô thông thông mấy kia giờ tập bà cô đi đại mi giác khám thời kia ở bà cho bà nè Leslie Leslie được sao đó tuy nhiên chúng mới đang à skill mỗi để dân hai khai bằng cái ưu kìa bằng cái perfect time spy ở Leslie bàn to đại dạ cho tao đó mà ao tao thử tao skill tí tí mang bông bạc chiêm dơ bông mì da lỡ đi mì da này dân rộp maximum thật hả Leslie miền mì da đang ngay thao thơ thù anh kìa trai mình đang ngay Leslie bần tay early game riêng bà bạn tịch đai bà sân tha led bà sân tha mà ao tao tha bán tại đó kia cứ giờ tại công giấy à hero nó early game mà mình là cái cho mà chui mua smart clear lên ở toàn mi giá này mà lướt này rồi lướt lướt mình tên không lướt xem mình star này tại vì mình bán cài tại vì mình star này tại bởi mi giá vì mình tặng star anh nói như ai vậy thằng chị si song lơ player đi bộ skill này đi mui này cái liền vậy tại mi giá này đang kia đang học party thơ ô đẹp đấy tại mi giá cọp nhẹ sai bột bà trả lời dân chơi một đó game đi với một đó cái nào là si sun surprise hay surprise kia surprise ប្រៃទៀតគ្រប់តាហ្គេមមុននឹងឡាំចយលេងជាមួយនឹងការីឥឡូវនេះជាមួយនឹងការលេងមីយ៉ាមកវិញទៀតបាទជាមួយនឹងស៊ី0នៅតែជាប់ជាមួយនឹងក្រុមដែលផ្កាយសប្រៃជាមួយនឹងហ្វេនច្រើនមែនតើសប្រៃពេលខ្លះក៏ឈ្នះទៅពេលខ្លះក៏ចាញ់ទៅ
បាទតែយ៉ាងណាមិញជាមួយនឹងខ្ញុំក៏ respect ដែរជាមួយនឹងការហ៊ានលេងខាងស៊ីសូនសម្រាប់ក្រុមផ្សេងៗគឺគាត់លេងតែត្រាអីតាមមេតាហេរ៉ូអីដែលខ្លាំងខ្លានៅក្នុងផ្នែកទេតែសម្រាប់ស៊ីសូនគឺគាត់តែតនាំអីដែលថ្មីថ្មីមកឲ្យយើងរហូតហ្មងពេលខ្លះជោគជ័យមិនជោគជ័យយ៉ាងណាឲ្យតែខ្ញុំ respect ជាមួយនឹងការហ៊ានលេងពីខូចរបស់គាត់ចា៎បាទអញ្ចឹងគេថាពួកគាត់មានអ្វីថ្មីមានថ្មីថ្មីឲ្យយើងមើលដែរអញ្ចឹងណាព្រោះក៏មកត្រាត្រាពេកអញ្ចឹងក៏ខាងទីទួលពួកគាត់ពេលខ្លះគាត់អាចតេះឲ្យអស់ហើយថាគាត់លេងយាបានហើយអញ្ចឹងមិនគាត់ក៏ការភីកយកមកដូចគ្នាបោះគាត់មិនមែនតែត្រើកចេះតែលេងតាមងើលទេក្រារតែឥឡូវនេះជាមួយការលោតចូលក្លាសេមាត់ឡាយចុងក្រោយបាយបាយរេស៊ីបេហ្វូតឡោតយកតាមដល់កាហ្វេលីចាជាមួយនឹងការលោតទៅដល់យ៉ាងបង្វើខ្លួនជន់កក់មួយធ្វើឲ្យបាត់មកសមាជិករបស់ខាងក្រុមណៃមែមួយភ្លាមៗតែម្ដងហើយយើងឃើញថាជាមួយនឹងអលីហ្គេមនេះគឺជាមួយនឹងការអន្តរាគមន៍ជួយគ្នាបានអត់ខាងស៊ីស៊ូនជិះបានមកគៀពី2លីកមិនបានវាយមិនមែនជា2លីកទេមានតែអ្នកធ្លាប់មើល live 2លីកក៏ដូចជាអ្នកនៅហ្គេមមិញហៅដូចគ្នាបានលឺតែសម្លេងពាក្យថាវាយបានវាយបានចេញពី2លីកគ្រប់ពេលគ្រប់វេលាទាំងអស់វាយបាយដល់ចាញ់ក៏មានដែរបាទការ2លីកក្រៅដល់ឥឡូវនេះជាមួយនឹងហ្គេមទី2សមាជិករបស់ស៊ីស៊ូនក៏ដូចជាទាំងហ្វេនទាំងមូគឺកំពុងតែរំពឹងថាស៊ីស៊ូននឹងទទួលបានជាមួយ3ពិន្ទុទៅលើ Nine Esports ចាក់មួយប្រាប់ប្រោវាយប្រោទៅកាត់តែជើងខ្វេះយកខ្វេះយកតែប្រោជាមួយការបាយសូចាប់ទាញមកវិញមួយប្រាមួយតឹងទៅលើ Boxy អត់បញ្ហាជាមួយការលេងខាមេឡារូមីងមកប្រកាន Boxy ខាមេឡារូមីងអត់ខ្ញុំឃើញមិនឃើញវត្តមុនគេវត្តតែខ្ញុំអត់ខ្ញុំនៅឃើញវត្តមុនគេណូឌីបងសិនតូអូខេអញ្ចឹងយ៉ាងខាជាមួយនីតិទី2ហើយឆោះឆោះក៏មានការចាត់ចែងផងដែរអញ្ចឹងគឺឃើញថាស៊ីសូក៏គាត់យកវាយទៅលុយគឺជាទូនឹងលឹងហើយដែលសាយកបានទៀតចាអូខេអញ្ចឹងយ៉ាងណាណនៅខាងក្រោមហ្វេលីកតុបនឹង2បានអេសមដែរនិយាយទៅជាមួយលេងយូសុងដៃយូសុងហ្វេលីកបាទយូសុងគាត់គាត់លេងតាំងពីនៅបន្ទប់លេងរហូតដល់បន្ទប់ទឹកទៀតខ្លួនខ្លួនថ្ងៃយូសុងបោកប្រៅវាយប្រៅយកតាមដងឡៃជាមួយកម្មបោកភ្លើងទៅលើសែនដៃដៃយើងលេងមួយឈ្មោះចាក់ស្វិនសតជាដៃយកបានជាមួយនឹង2ហេរ៉ូ3ហេរ៉ូតែមកជាតោ3 4ហេរ៉ូបាទជាមួយនឹងខាងស៊ីយូសុងយកបានតើខ្លួនដែលយើងឃើញនឹងតែស្ដែងណាជាមួយនឹងការបោករបស់ Jasmine ដូចគ្នាប៉ុន្តែបោកហើយអត់គាត់ជាមួយសមាជិករបស់ Season ទេតែក៏មានការបើកមកវិញពីរ៉ាដូចគ្នាបោកចោះបោកឡើងយកបានសមាជិករបស់គេរហូតដល់ទៅ4ចេះស្ដែងយើងឃើញថាជាមួយនឹង Season របស់គេគឺគាត់ចូលអន្តរកម្មជាមួយនឹង Team Fight បាញ់ហើយក៏ប្រវល់ Skill មួយលោតខ្លាន់2 3 4បាត់ទាំងអស់បាទនិយាយទៅបើថាគាត់ចាំអូក្លាបោកទីទៀតអីតែមកគាត់បោកភ្លាមតទៅយ៉ាងទៅគាត់អត់អាចបៀមជាមួយនឹងខាង Season បានទេបាទគាត់បោកលឿនពេកអញ្ចឹងបើគេ copy ជាគាត់តាមនេះផងដែរបាទខ្ញុំមានអារម្មណ៍ថាកករបស់ Felix 2ដងធ្វើឲ្យហ្គេមនេះស្រួលលេងតែម្ដងមកជាមួយនឹងការជន់ Class A ដែលយើងបានស្គាល់ជាភាសាអង់គ្លេសថា Petrify យេអូខេអញ្ចឹងឡានហ្គេមតទៀតផងដែរនាទីទី3 5-0 ចំណាយជំនន់ Goal គឺខុសគ្នា PK ច្រើនខ្លាំងមែនទេសម្រាប់3នាទីខុសគ្នា PK Goal បាទច្រើនណាច្រើនហើយសំខាន់មិនយកបានឈុតថោមួយទៀតស៊ីយូសុនយកបានឈុតថោដែរសមាជិកទាំង4យកតែម្ដងចាមកគេច្រើនការតអែមក៏ដែរជាមួយនឹងសែនសេនៅក្នុងហ្គេមនេះជាមួយនឹងការ performance លីមតក៏អែមដូចគ្នាយ៉ាងណាមិញជាមួយនឹងការលេងនេះថែដោយបងសេនតូបាននិយាយយ៉ាងក្រុមណាលេងក៏មិនចាញ់ដឹងទេបោះដាក់ជាមួយស្តានវាយប្រើទៅការតែឈាមទៅលើចាស់ស្មៀនចាស់ស្មៀនអត់សូវតានទេព្រោះថាគេនៅជាមួយផាសទៅមានការយកបានមកគៀធម្មតាធម្មតាគ្មានអីរំជើបជួលទេបាទខាងសែនសេចាជាមួយនឹងសែនសេដឹងចាប់ហើយជាមួយលីមតឥឡូវក៏គេបោះមកច្រើនដែរហើយយើងឃើញថាចាក់ស្ដាយជាមួយនឹងរ៉ូដែលគាត់ឈាមមានតិចតិចអីហ្នឹងគឺថាឲ្យសែនសេតែម្ដងចាជាមួយថាជីសេះរបស់គាត់ណាជីសេះបលែងដែរជីសេះបលែងដែរនិយាយទៅសម្រាប់អាហេរ៉ូលីអមតមួយបើសិនជាអ្នកដែលលេងលីអមតបានភាកច្រើនគេបិទមាត់អាតាស៊ីអេទៅទៀតហើយតោះជាបែកណាជាមួយតោងតោងស្បែកតែជាប់តែកកមឹកមួយតែប៉ុណ្ណោះបោះវិញតិចសម្រាប់ប្រភេទអាហេរ៉ូហ្នឹងភាកច្រើនគឺគេលេងដោយវ៉ាន់វ៉ាន់គេបិទមាត់អាតាស៊ីដើម្បីឲ្យវាកវីទីគុំបួចវាយប្រៅខុយទៅក្តារកន្លែងជាមួយតាវាយបីមួយចាក់មួយយកឈាមបីឃៀលយកតែម្ដងប្រកាសសែនសេតេគីមីវាយប្រសូមធ្វើការចោះឆាក់យូសុងមួយសិនប្រៅតែជាមួយទៅលើលេខទីភ្លាមលេខជំនួសការវត្តតូចចន់ខ្លះសេវាយប្រៅយកតាមរកជំនួសការយកបានមេកាឃីលពីខាង Felix Boy លុយចាជំនួស experience Felix នៅខាងក្រោមទេតែដល់សោះតែឃើញតែមានគេវាយប្រងប្រៅអត់មានខ្ញុំនៅក្នុងនោះអត់ដើម្បីខ្ញុំក៏ធ្វើការហោះនេះមកធ្វើការជន់កោយកបានជាមួយនឹងចោះឆោមមួយទៀតវិញទៀតបាទ Felix ចា game អបយេតា game នេះគឺគេថាជាមួយនឹងអរ៉ាណាគេជួយខ្ញុំលុកគាត់មែនតើគាត់ដាច់ឯងគាត់ទៅឡើងឈាមរបស់គាត់បានរហូតហ្នឹងហើយបាទអញ្ចឹងឥឡូវនេះជំនួសការចូលមកជាតបបកាបោកស៊ីក្រៅបោកទីអត់ខ្វល់ទេបើសិនលួយគាត់មានច្រាសប៉ុណ្ណឹងអេរវីកាន់ច្រាសគឺគាត់យកបានជាមួយ defend មកវិញកាន់ច្រាសដល់គ្នាសូសូងាប់ដោយស៊ីបាយក្នុង game នេះ
ជាមួយនឹង40តែម្ដងបាទអត់មានខ្មោចទេអត់ឃើញមុខជាមួយនឹង00គឺគេបើកឆាវៃមុនតែម្ដងចូលដូចនេះជាមួយនឹងចាស់ស្បិនបើតើគាត់ហ៊ានបើកជាមួយមុខអាស៊ីវគាត់គឺគេទំតដល់ហើយទេដូចខ្ញុំបានយល់យ៉ាងហេរ៉ូហ្នឹងឥឡូវវាមិនមែនហេរ៉ូដែលតាន់ទេប៉ុន្តែវាជាប្រភេទហេរ៉ូដែលអនុយស្មាច់របស់ស៊ីស៊ុងក៏យល់គ្នាគឺឲ្យតែពេលឃើញតែងគឺវាយតែងនឹងយកមកបាទខំវាយឲ្យហើយតាមពី early game ដើម្បីក៏ឲ្យមានអាយធមច្រើនអនុយនៅក្នុង mid game ចាំឲ្យជាមួយនឹងការ rotation មកការ play minute 3នេះឡាប់បញ្ចយរបស់យើងតោឲ្យកន្លែងនេះជាមួយនឹង box ទីឆៃ map ឃើញជាមួយនឹងចាស់ស្បៀងជាមួយនឹងការថែជាមួយទៅលើ box ទីគ្មានបញ្ហាជាមួយនឹងការដកថយដូរជាមួយនឹង lane ភ្លាមយកតាមម្ដងពីការឡាប់បញ្ចយរបស់យើងទៅការប្លុកបឋមដែរវិញពីការ super run ចាជាមួយនឹង JVC ណាជាមួយនឹងការគ្រប់ lane ជាមួយនឹង Felix ពីប្រហែលតិចណាឥឡូវក៏មានការ speak lane នេះគ្នាពី Felix ក៏ដូចជា run បាទដាក់តាមមួយប្រៅបតោងតោងស្បាច់ជួន7ទៅដល់ហេរ៉ូមួយក្លែងនេះដល់ហើយជាមួយនឹង box ទីបោកចាំបាយយកតាមជាមួយនឹងការបោកជួន2ដាច់ខ្ទេចខ្ទីគឺទៅជាមួយនឹង super run វាយបោកយកតាមជាមួយនឹងការ stun ទៅ stun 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 triple kill បាទ stun ទៅ stun ឡើង kill ចូលសែនសេរងអស់ជាចូលតែសេទាំងអស់ដោយសារតែសេគឺជាហេរ៉ូដែលអាចនឹងវាយឈាមប្រភេទហេរ៉ូដែលជាតិចឹងណាមិនមែនឃើញថាសមាជិករបស់ណាម៉ែគាត់ខ្សោយឈាមម្នាក់មួយកង់ម្នាក់មួយកង់ដែរអញ្ចឹងនិយាយព្រមទាំងទោះជាបើកជីវិត2ក៏អាចទប់ឈ្មោះ remake របស់សេសេដូចគ្នាផងដែរបាទគ្រាន់ critical ឡើងតាំងទៅគាត់ដល់ទេវាយបាល់ទៀតឯកន្លែងនេះ5-0 5 without reply ផងដែរបាទទៅលើសូសូលចាដែលហ្គេមនេះនាទីទី6 12ដល់នឹង0បាទ 8k goal បាទហើយបាទចាឡានេះ1-1តែ1 5 5សិនចាស់ស្ពិនហៀតទៅនឹងយូអាចនឹងដាច់កលែសតជាពេលកណ្ដាលដូចឲ្យគ្រីតខតការសែនសែនអញ្ចឹងហ្គេមទី2ហាក់ដូចជាស្រួលលេងខ្លាំងមែនតើការសមាជិករបស់ស៊ីស៊ូនដកមីយ៉ាឲ្យល្បី1សិនមកការ800រុនចាឡានេះជាមួយការ clear lane ការផ្លូវកណ្ដាលបាទសម្រាប់ជាមួយនឹង T2 easy for Lexi អូជាមួយការ fashion មកយកបានជាមួយនឹង red ball បាទហើយមកការសែនសែនមកគវីជាមួយនឹង clan clear មកពីការ Felix ចឹងឥឡូវនេះជាមួយការថែការផ្លូវមីលើក៏ដូចជាដកមកឲ្យ5នាក់យកតែម្ដងបោកប្រៅវាយប្រយតែជាមួយការចាស់របស់ចូលខ្លះតែអាចមានការ shot ដល់តែអត់ចៃដាច់ឡើយជាមួយជាមចាក់ឡើងជាមួយជាមតជាមតជាមួយការបោកប្រៅជាមួយការកូពីក្រេតអេជួយវាយជាមតយកបានជាមួយ4នាក់ដោយតែរំការសមាជិករបស់ស៊ីស៊ូនប៉ុនសូនវ៉ាវឡំតែស៊ីស៊ូនក្នុងហ្គេមទី2យើងមិនខ្ចីងប់គឺថាយើងដឹងហើយប្រាប់ឲ្យជាមួយនឹងយូសក៏ថាជាមួយនឹងការឆ្លងតរបស់ Felix នេះហើយណាមួយយើងឃើញថាមានជាមួយនឹង Valentina ដែលកូពីស្គីទៅលើ Atlas ចាអញ្ចឹងគាត់ធ្វើឲ្យពេលដែលគេបោកហើយគឺគាត់បោកមិនតាមទីខ្លួនឯងយកតាមបាទបាទសុននេះគឺជាប្រកួតដែលបិទសូនមែន first game ដែល zone kill ទៅលើ zone kill តែណាមានអូខេអញ្ចឹងយើងបានឃើញជាមួយនឹងទី7ផងដែរជាមួយ Go គឺខុសវាច្រើនខ្លាំងមែនតែនវ៉ាវចិត្ត10 Go 10k Go ដល់បាទបាទជាងចឹងអានេះទៅតែយកបានជាមួយនឹង total ទេ total ទី3បាទតាមធោធោទី3ទេតែកុំមើលខៀងហើយនឹងហ្គោលបាទអាយ៉ា3-1ក្រៅមានការរ៉ូតេតមកហើយបាទប្រការមីយ៉ាទៅអូដេតចង់ឥឡូវនេះមិនមែនទៅអូដេតទេគឺទីចូលរូនចូលឡាសេវាយប្រៅយកតែដងទៅលើចាំងកលើឈ្មោះការវាយប្រៅប្រៅជាមហោរត់ទឹកជាមួយនឹងមុនសូគីដៃបាទជិះតបបាទជីវិត2អត់តទេចាក់ស្បិននឹងចិនស្រាច់ជាមួយនឹងការចាំបោកភ្លាមចង់ឥឡូវជាមួយនឹងការបើកមែមួយឃើញយ៉ាចង់ជួយគាត់ត្រូវបាក់កលហើយ17ទល់នឹង0ស្វាបានសូម្បីតែខៀលយកតែម្ដងប្រការ Nightmare eSport ចាអូខេអញ្ចឹងយើងថាជាមួយនឹងរ៉ាកំពុងតែធ្វើការ copy ទៅលើ Atlas នេះគ្នាបាទចេះតែមើលថាគាត់នឹងធ្វើការយកបានជាមួយនឹងសមាជិករបស់ខាងក្រុមណាមេបានទៀតឬមកក៏ខាងណាមេអាចធ្វើការយកបានវាគៀលត្រឡប់មកវិញព្រោះដោយសារឥឡូវគេបាត់ខំសូនតែម្ដងបាទត្រូវដែរដោយសាររ៉ាមាន flicker អាចយកបាយប្រៅយកតែម្ដងខ្លះជាមួយការបែកគ្លីងតិចបែកគ្លីងឃើញព្រៀនក្នុងណាពេញយកបានជាមួយនឹងចាស្បេនមួយទៀតបើសិនគាត់មាន flicker គាត់អាចនឹងប្រើឥឡូវព្រោះដោយសារមុននឹងសូសូសើមកប្រើជាមួយជីវិត2ហើយតែហ្គេមបន្តទៀតផងដែរអត់មានតួនបានឆេឆៅទេសម្រាប់ខាងណាំងម៉ែគាត់នៅតែសូនធាយើងកាន់ចេះស្ដាញ់បើសិនជាគាត់លេងជាយើងអានៅដុំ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 អញ្ចឹងហ្នឹងប្របាក់លេងវិញណាព្រោះដោយសារយើងដឹងហើយថាគេមានវ៉ាលេនទីណាគេមានលីអមនបើសិនជាគាត់ដូចជាគេឡើងសេះជីសេះប្លេងដៃរបស់សែនសេះអីចឹងទៅនៅតែដុំគ្នាអញ្ចឹងគឺអាចនឹងមានបញ្ហាមកធីមយកមកតែព្រោះណាមួយគឺមានជាមួយនឹងខ្ញុំដឹងហើយថារ៉ាគឺគាត់វ៉ាលេនទីណាអញ្ចឹងក៏គាត់មានជាមួយនឹងស្គីចាប់បោកងាយស្រួលដែរគាត់ copy តែ Atlas អញ្ចឹងឯងនេះគាត់ copy តែ Atlas ឯងគេគ្រីស្តាល់ក៏ដូចជា Critical មួយទៀតបាទជាមួយនឹង Super Run ក៏ដូចជារ៉ាបុយបុយចាឥឡូវជាមួយនឹង Long ការ Spawn មកក្នុងរយៈពេល30វិនាទីទៀតខាងសមាជិករបស់ Season នៅតែមិនចង់ឲ្យធៀបទៅលើ Nightmare ឲ្យគាត់ជាមួយនឹងការដេញខ្វេះឡើងឈាមតាមតានប្រការ Felix Recall ដាក់ជាមួយនឹង TNC Nice លឹបនេះខាតមកនេះដល់ហ្គេមខ្ញុំបសាតឡូវ Felix នេះគ្នាជាការបាក់មីរបស់គាត់ហ្នឹងជួយអន្តរាគមន៍ធីមសាយតាំងពី early វាខ្ញុំឃើញគាត់លេង screen នេះប៉ុន្តែមកផ្លែគាត់នៅលើមកមកដល់ដេញវាយទៅលើ social នេះគ្នាបាទជួនសន្ត្រីមួយនៅទៅការបាល់ជាមួយនឹង map កណ្ដាលដល់ឡាមបច្ចុប្បន្នគឺកំពុងតែចាំវាយជាមួយនឹង loan យកតាមប្រកាសទីទូជាមួយនឹងការពួនស្មៅនៅខាងលើទីតាម Valentina បាទអ្នកណាគេហ៊ានដើរមកទាំងលើ Valentina គឺនឹងបោកនៅខាងក្រោយយកតាមដងព្រោះថាដល់ឥឡូវជាមួយនឹងការ copy ទៅលើ Atlas Grand A បងតិចអូដល់ឥឡូវនេះខាងសមាជិកទី0វាយជាមួយនឹង loan free ធម្មតាគឺមានរំជើបជួងអីទេគេមានរំតាមតែជាមួយនឹងការលើរហូតដល់13.8k goal បាទសម្រាប់នាទីទី10ច
ជាមួយនឹងការគ្រឿងអូអត់ឲ្យទៅទៀតទេខ្លាំងជាមួយការដាក់ជាទី2ជាប់តាន់ពេលវេលាផងដែរដកថយលឿនជុកយកតាមដងការចាស់ស្ពីនចាចេះសាប់ហ្គេមមួយនេះឃើញថាខាងក្រុមនៃមេណាអូនៃជេក៏ពីយើងមកបកស្ទះដូចគ្នាព្រោះសារតែហ្គេមនេះក៏គិតដែរថាគាត់ចុះ T5 កូវីដពិបាកមែនតើសម្រាប់ពួកគាត់ទោះជាគាត់មានជីវិត2កែក៏គេមានជំងឺឡាស់បោកដូចគ្នាដែរអញ្ចឹងនៅពេលនិយាយថាខ្ញុំឃើញថាឆ្លាតមែនតើសម្រាប់រាណាគាត់ព្យាយាមបោកទៅលើសមាជិករបស់ខាងក្រុមនៃមេមុននេះពួកគាត់បោកពេលដែលនៅក្រោយតែបើគាត់មានអាការៈគាត់អត់មានជាមួយនឹងកែឡាស់គេគាត់អាចធ្វើការបោកគ្នាបានដែរចាបាទតែបានរ៉ែតបើលើ2 easy volley វិញអត់យល់ដែរមិញគាត់បាយដែរគាត់មកដៃអូតៅអើយជំនួសការឆក់យូដងយកតែម្ដងមកការវិញលើជំនួសការបើកនេះបើកមកចាក់កន្លែងនេះជំនួសការយកបានកៅភ្លឹមមិញលើមួយចន់កណារារាកំពុងតការរត់តែទៅការភ្លឹមចូលបោកភ្លាមតៅឲ្យកន្លែងនេះភ្លាមភ្លាម1 1 2 3ជំនួសការសម័យកងគ្លៀដាក់ជំនួសឡតែជំនួសរាដូចទៅអត់ទៅទេយកបានជំនួសទី3រ៉ែកាប់លើតប់ឡែដែរទេបើកការអំបុយរត់តៅឲ្យបាក់បោកបោកនេះអត់ទៅមួយនឹងអារ៉ាបែតទៅពេលដូចជំនួសការបោកភ្លាមមកបាយមួយយកពីបាយប្រាប់ទៅចូលឡើងចូលកម្លាំងកម្លាំងកម្លាំងមិនខ្ចីដែរជំនួសការបាត់ចូលយកតែពុះរងក៏ដូចជាហ្គេមនេះThe first game in the tournament, no kill for the enemy by CU Zoom. Wow, អបអរសាទរ CU Zoom នៅឆ្នាំនេះក្នុង game ទី2យ៉ាង easy បំផុតដែលគាត់អាចធ្វើការឲ្យ enemy ទទួលបាន0 kill. បាទ2ថ្ងៃបងទៅតោមានទាំងរូបភាពវាយលឿនដូចព្យុះវាយយូរជាងគេហើយគេទៀត back door back door ហើយនេះ enemy ស្រូគ្នាបាត់0បាទអញ្ចឹងការពីម្សិលមិញយើងបានឃើញហើយជាមួយនឹង Burn X Flash ដែលបញ្ចប់ហ្គេមនៅក្នុងតារាវេលាលឿនជាងគេបំផុតបាទសម្រាប់ថ្ងៃនេះគឺ CU 0បាទ21-0បាទមិនអោយបានមួយឃីលតែម្ដងហ្គេមទី1យើងអាចស្ទង់សិនណាស្ទង់សមត្ថភាពឥឡូវយើងនិយាយចេះអឺ Burn មានជាមិន2ទី1វាយលឿនទី2 Back Door ទី2 Back Door អឺ IP គេ IP មានអត់ទេIP មាន IP comeback ហ្នឹងហើយ IP comeback ហើយអូយើងចាំទុកតែហ្គេមដែលយូរជាងគេព្រោះសាច់30នាទីកាលណាដែលតបពេល CS:GO វិញមានជាមួយនឹងហ្គេមដែលបិទ0អញ្ចឹងមានម្នាក់មួយ fan មួយអត់មានអីអួតគ្នាទៅវិញទៅមកហ្នឹងថាចាំអួតរឿងនេះខ្ញុំអួតរឿងនោះទៅវិញ CS:GO ឥឡូវកំពុងតែចាំមើលហើយព្រោះម្សិលមិញខាង Burn ជាមួយនឹង Immunity KA កំពុងតែរៀងគៀកកឲ្យជួយគ្រា CS:GO ឥឡូវ CS:GO កំពុងតែបញ្ចេញស្លាកមកយាយកំពុងតែអង្គុយចាំមើលមិត្តភ័ក្ដិអំបាច់ចាំបាច់គ្រាទេសាមគ្គីនេះយកឲ្យណែងបានហ្នឹងហ្នឹងមិនម្នាក់មកហ្គេមមួយដបងទៅគេ2 0 2 0 1អេឥឡូវគេ2វិញបាទតែ2អត់មានរីខអទៀតទេព្រោះ31ស្មើហើយចាឡើយតាមបឺនណាបឺនណាបឺនអាយ V គេអត់ទេអាយ V បឺនអ្នកបបួរឲ្យទៅគៀកកមួយទេឥឡូវគេត្រូវស៊ីយូសូមួយអាយ V គៀកកបឺនវិញណាបឺនសុវត្ថិទេបាទបាទអស់ឡើងតែមកប្រកាសសមាជិករបស់ស៊ីយូសូខ្ញុំស្រឡាញ់ជាមួយការ rotation ជាមួយ gameplay ខ្ញុំអាចឲ្យ credit រៀងខ្លាំងតិចចុះទៅកាន់ feeling តែមក map នេះគឺមាន feeling គ្រប់ទីគ្រប់កន្លែងទាំងអស់យើទៅទលាប់ player feeling អ្នកដែរខ្ញុំក៏តអ្នកគ្នាប្រហែលជាដឹងច្រើន player ដែរលម្អវាយហ្មងតែរកវាគាត់ចុះចិត្តលេងបានសាច់អត់ចូលចិត្តលេងហ្មងតិចច្រឡំមកគាត់លេងក្រក់ឲ្យគាត់មកកញ្ញើភ្លាមមុនឲ្យធ្វើរឿងក្រក់គាត់ធ្វើលេងនៅគ្នាអត់ចូលចិត្តលេងហ្មងតែបើថាបានហេរ៉ូវាយដោយសេរីឡាពូឯងអាញុំតាំងថ្ងៃហ្នឹងដល់ស្អែកនិយាយទៅចេះយើងអាចនិយាយគាត់គឺជាប្រភេទហេរ៉ូមួយដែលចូលចិត្តអីប្រភេទ player មួយដែលចូលចិត្តលេងប្រភេទហេរ៉ូណាដែលវាយហើយ rotation លឿនបាទគាត់តែប៊ុំផ្សេងប៊ុំទៅចិត្តធ្វើបាល់ឆាច់គាត់មិនមែនគាត់អត់ចូលចិត្តធ្វើបាល់ឆាច់ទេប៉ុន្តែគាត់គឺជា player មួយដែលខូចដាក់ឲ្យលេះរ៉ូអីគឺគាត់លេងប៉ុន្តែអ្វីដែលសំខាន់គឺគាត់ធ្វើតួនាទីគាត់បាន 100% ជាពិសេសជាកន្លែងដែរtotal កន្លែង lot lock ទៅលើ hero enemy ខွာគេដេញគេ zone map ហៅ map ចង់និយាយថាអាហ្នឹងគឺជាចាំឲ្យ talent របស់គាត់យេ talent របស់គាត់អញ្ចឹងយើងកន្លែងមកមើលនៅក្នុង game ទី2ទៅដែលខាង CU Zoom គាត់បិទទៅលើ Nightmare 21ទល់នឹង0ដោយសារហ្គេមទី1រៀងយូរដែរស្ទាបស្ទងបាទហ្គេមទី1ខាង Nightmare យើងបានឃើញហើយគឺគាត់អត់ស្អីលេងស្ទាបស្ទាបសិនហើយយល់ស្ទាបស្ទាបស្ទាបគាត់ស្ទាបបានមកវាយគាត់ស្ទាបដឹងថាក្តៅឬមួយក៏ត្រជាក់លោកឲ្យដល់បណ្ដោយបាទលោកឲ្យកាប់ភ្លឹបទៅអាមាចាត់បោះ Nightmare បោះគឺអត់មានបានតដែរគេនៅក្នុងហ្គេមនេះទោះបីនិយាយទៅសារថាគាត់ប៊ីសនឹងបានមួយខៀលមួយខៀលហើយប៉ុន្តែបានត្រឹមតែប៊ីសបានតែហ្គេមនេះយើងតែថារ៉ា